ចំណុចនេះមិនថាយើងរៀបចាត់ដីឬម៉ុងឯងមួយណាក៏បានដែរចាសំខាន់យើងរក្សាសពនៅទាំងមូលបានន័យថាយើងអត់បូជាទេចាកន្លងមកបូជាហើយបានទៅដាក់នឹងចិត្តដីទៅហ៎ចាអញ្ចឹងកាលណាបូជាហើយជាធាតយកដាក់ចិត្តដីបានន័យថាអស់ DNA ហើយចាអតិពលមានតែ10ឬ 20% ទេដែលយើងទទួលបានអញ្ចឹងចំណុចហ្នឹងបើសិនជាយើងគិតថាយើងចង់បានអតិពលរបស់ DNA ដូនតាមកជួយ support កូនចៅឲ្យយើងរីកចម្រើនជំនាន់ថ្មីហ្នឹងឲ្យយើងរីកចម្រើនមិនចាំបាច់ធ្វើតំងឯងយើងធ្វើតែចិត្តដីក៏បានដែរប៉ុន្តែសំខាន់យើងដាក់ lot នៅក្នុងហ្នឹងចាបែបខ្មែរចាបានន័យថាគ្រាន់តែយើងដាក់ស្រៀងម៉ុងដែរប៉ុន្តែយើងធ្វើនៅក្នុងចិត្តដីតែបើសិនជាយើងគិតថាអូយើងចង់ធ្វើបែបម៉ុងបែបចិនក៏បានឬមួយក៏យើងធ្វើបែបម៉ុងប៉ុន្តែម៉ុងបែបខ្មែរក៏បានដែរចាអញ្ចឹងសំខាន់មួយណាក៏បានដែរមិនចាំបាច់តែអូតម៉ុងចិនបានហេងទេគឺមិនចាំបាច់ទេតែខ្ញុំពិសោធន៍មកច្រើនហើយយើងយកវិជ្ជានឹងមកពិសោធន៍ជាក់ស្ដែងយើងដឹងថាដាក់ចិត្តដីល្អអត់ដាក់ម៉ុងល្អអត់ហេតុអីបានកន្លងមកច្រើនឆ្នាំខ្ញុំអត់និយាយពីចំណុចហ្នឹងព្រោះទី1ខ្ញុំត្រូវការពេលវេលាពិសោធន៍ជិត10ឆ្នាំហើយដែលយើងពិសោធន៍យើងចង់ដឹងថាដាក់ចិត្តដីដាក់ម៉ុងមួយណាល្អអញ្ចឹងណាប៉ុន្តែលទ្ធផលមកដូចគ្នាបើចិត្តដីនៅក្នុងកន្លែងដែលល្អហើយយើងដាក់ឡອດល្អដូចគ្នាតែបើសិនជាម៉ុងដាក់នៅកន្លែងមិនល្អគឺមិនល្អទេចាអញ្ចឹងសំខាន់នៅលើឥទ្ធិពលនៃកន្លែងដែលយើងដាក់តើមានភូមិសាស្ត្រល្អឬអត់ប្រភេទដីល្អឬអត់ត្រូវជាមួយនឹងកូនចៅឬអត់អញ្ចឹងយើងមើលថានៅពេលដែលយើងនៅរស់យើងនៅផ្ទះវិឡាចាដល់ទៅពេលយើងទៅវិញយកគាត់ទៅដាក់វាស្រែសំអត់យកដាក់ចការយើងគិតមើលចំការស្បៃតបច្ចុប្បន្ននេះអឺភ្នោប៉ាខ្ញុំហ៎ការគាត់ស្លាប់កាលពី3ឆ្នាំមុនចានៅអឺចំការនៅបាត់ដំបងគឺនៅនឹងចំការហ្មងមានអារម្មណ៍ថាទុកគាត់ចោលយើងមានអារម្មណ៍ថាទុកគាត់ដូចកដៅកដែងនៅនឹងចំការដូចថាមានអារម្មណ៍ថាអឺមិនអស់ចិត្តណាប៉ុន្តែក្នុងថាកន្លែងហ្នឹងកាលហ្នឹងខ្ញុំរកដីអត់បើអត់បានរកដីល្អសម្រាប់រិស័យបងប្អូនខ្ញុំរិស័យរបស់ប៉ាអត់បានហើយប្រភេទជាដីដែលល្អរកអត់បានមែនអញ្ចឹងទៅក៏បញ្ចោបដោះសាននៅនឹងសិនចាបញ្ចោបដោះសានប៉ុន្តែនៅពេលដែលយើងរោដីបានយើងក៏យើងរើមកគាត់ហ្នឹងមកដាក់កន្លែងថ្មីដែលល្អអញ្ចឹងយើងអាស្រ័យលើយើងថាតើយើងឆ្លាញ់បែបវប្បធម៌បែបខ្មែររចនាបថខ្មែរឬអត់បើរចនាបថខ្មែរគឺយើងឌីហ្សាញបែបខ្មែរទៅចាបើយើងឆ្លាញ់រចនាបថបែបចិនគឺយើងឌីហ្សាញបែបចិនទៅចាអញ្ចឹងសម្រាប់ខ្ញុំអត់គិតរឿងរចនាបថទេសំខាន់លើខ្លួនខ្ញុំថាតើខ្ញុំឆ្លាញ់បែបណាខ្ញុំឆ្លាញ់បែបរចនាបថខ្មែរអូខេមិនថាខ្ញុំចិនសាយខ្ញុំត្រូវតែ support រចនាបថចិននេះគឺអត់ទេណាចាខ្ញុំព្យាយាមធ្វើអីក៏ដោយបងវ៉ែវិជានឹងទៅជាមកជារចនាបថខ្មែរវិញពួកដេសាវិជានឹងមិនពាក់ព័ន្ធលើជំនឿសាសនាទេហើយក៏មិនពាក់ព័ន្ធលើរចនាបថដែរតែសំខាន់នៃការរៀបចំខាងក្នុងឯងរៀបចំនៅក្នុងកន្លែង lot កន្លែងដែលយើងដាក់នៅខាងក្នុងឯងដែរល្អហើយនឹងភូមិសាស្ត្រដែលល្អចឹងអត់ពាក់ព័ន្ធនឹងរចនាបថខាងក្រៅនឹងដាច់ខាត់ទៅតែខ្មែរដាច់ខាត់ទៅតែចិនបានល្អតលតែបែបចិនបានល្អគឺមែនទេចឹងយើងមើលថាអឺរ៉ុបគាត់រៀបចំបែបធម្មតាមិនមែនជារៀបចំម៉ុងបែបចិនចុះហេតុអីបានក៏ល្អ